ឥឡូវយើងមកមើលឧទាហរណ៍បងប្អូនបាទអញ្ចឹងពាក្យថា I am bored to death I am bored to death ប្រែថាខ្ញុំធុញស្ទើរតែស្លាប់ទៅហើយអញ្ចឹង bored to death ប្រែថាធុញស្ទើរស្លាប់វាមិនទាន់ស្លាប់តែធុញស្ទើរតែស្លាប់អញ្ចឹងសួរថាអានឹងចេញពីអារម្មណ៍ណាគឺចេញពីអារម្មណ៍ខ្ញុំ I am bored to death ចេញពីអារម្មណ៍យើងទៅ Are you getting bored of me Are you getting bored with me ណាធុញនឹងបងមែនធុញនឹងបងក៏មិនអីតែកុំភ្លេចគិតពីសុខភាពខ្លួនឯង only She is so boring She is so boring ខ្ញុំប្រែថាម៉េចនាង so boring នាងគួរឲ្យធុញណាស់អាប្រយោគនេះកុំតានមើលខ្ញុំឲ្យមើលត្រឹមនេះនាងគួរឲ្យធុញណាស់សំណួរសួរថាតើនាងធុញទ្រាន់ចេញពីអារម្មណ៍របស់នាងឬក៏យើងមើលទៅនាងគួរឲ្យធុញទ្រាន់ប្រយោគនេះ She is so boring បាទចម្លើយគឺនាងមិនដឹងអីទេជួនកាលនាងកំពុងសប្បាយ happy ណាកំពុងច្រៀងអីនាងសប្បាយអារម្មណ៍របស់នាងកំពុងសប្បាយក៏ប៉ុន្តែយើងមើលទៅនាងគឺជាមនុស្សដែលគួរឲ្យធុញអញ្ចឹងសួរថាអាការធុញនឹងចេញពីអារម្មណ៍នាងអត់ទេតែយើងពិពណ៌នាថាលក្ខណៈមើលទៅនាងគួរឲ្យធុញសូមគោរពជម្រាបសួរបងប្អូនអ្នកសិក្សាភាសាអង់គ្លេសយើងទាំងអស់គ្នាបាទថ្ងៃនេះយើងមកបន្តគម្រោងភាសាអង់គ្លេសប្រចាំថ្ងៃយើងដល់ថ្ងៃទី346ហើយបាទហើយឆ្លៀតក្នុងឱកាសនេះខ្ញុំកណាខ្ញុំបាទសូមគោរពអរគុណនិងអរព្រគុណកណាគុណចាស់និងបងប្អូនលោកឪពុកអ្នកម្ដាយទាំងអស់ដែលបានជួយឧបត្ថម្ភខ្ញុំតាមរយៈនៃការជាវសភៅណាបងប្អូនបាទការជាវសភៅនេះគឺជា sponsor ធំមហាសែនធំរបស់ខ្ញុំហើយបាទអញ្ចឹងបងប្អូនដែលមានសភៅនេះអាចសរសេរពាក្យថាដេករៀនណាបងប្អូនឲ្យមើលមានវីដេអូនេះដាក់លើគេមកវីដេអូស្មើភៅមួយក្បាលហ្នឹងបងប្អូនផ្ទៀងរៀនវាបដាតិចទៅណាបងប្អូនបាទហើយបងប្អូនដែលអត់ទាន់មានឬក៏មានអាចចង់ជាវជូនអ្នកណាម្នាក់ជាកាដូវត្ថុអនុស្សាវរីយ៍ល្អបងប្អូនបាទអំណោយសភៅគឺជាធម្មទានបានដល់ដៃមនុស្សម្នាក់ដែលចង់ចេះរៀនភាសាអង់គ្លេសគឺផ្លាស់ប្ដូរជោគវាសនាគាត់បានណាបងប្អូនអាចជាវជាកាដូអីសញ្ញេឈ្មោះអីជូនជាកាដូវត្ថុអនុស្សាវរីយ៍អញ្ចឹងបងប្អូនបាទល្អហ៎តោះអញ្ចឹងថ្ងៃនេះខ្ញុំមកចែករំលែកមេរៀនមួយដែលពាក្យថា bored ហើយនិងពាក្យថា boring តើខុសគ្នាយ៉ាងម៉េចណាបងប្អូនបាទពាក្យថា bored និង boring ខុសគ្នាមិនជួនកាលយើងប្រើខុសជួនកាលយើងនិយាយ I am boring ចង់និយាយថាខ្ញុំមានអារម្មណ៍ថាធុញទ្រាន់ I am boring តាមពិតយើងអត់ដឹងថានឹងខុសទេអូខេអញ្ចឹងតោះឥឡូវយើងមករៀនពីភាពខុសគ្នារវាង bored ហើយនិង boring ខុសគ្នាយ៉ាងម៉េចណាបងប្អូនបាទអូខេពាក្យថា bored ថ្នាក់ពាក្យជាគុណនាមណាបងប្អូន bored តើវាខុសគ្នាពី boring យ៉ាងម៉េចបាទអញ្ចឹងនិយមន័យរបស់វាគឺពាក្យថា bored នេះគឺសំដៅដល់ someone feels tired and unhappy បានន័យថាពាក្យថា bored វាខុសពី boring យ៉ាងម៉េចគឺ bored អាម៉ាត់នេះគឺសំដៅទៅដល់នរណាម្នាក់មានអារម្មណ៍ថាធុញមានអារម្មណ៍ថាធុញមិនសប្បាយចិត្តចេញអារម្មណ៍ពីខាងក្នុងរបស់ណាម្នាក់គាត់មានអារម្មណ៍ថាមិនសប្បាយចិត្តធុញអាហ្នឹងគេប្រើពាក្យ bored វាចេញពីក្នុងចិត្តរបស់យើងពីពណ៌នេះពីអារម្មណ៍ក្នុងចិត្តរបស់យើងអាហ្នឹងគេប្រើពាក្យ bored អូខេឧទាហរណ៍អញ្ចឹងពាក្យថា I am bored to death I am bored to death ប្រែថាខ្ញុំធុញស្ទើរតែស្លាប់ទៅហើយអញ្ចឹង bored to death ប្រែថាធុញស្ទើរស្លាប់វាមិនទាន់ស្លាប់តែធុញស្ទើរតែស្លាប់អញ្ចឹងសួរថាអានឹងចេញពីអារម្មណ៍ណាគឺចេញពីអារម្មណ៍ខ្ញុំ I am bored to death ចេញពីអារម្មណ៍យើងទៅណាបងប្អូនបាទអញ្ចឹងឥឡូវយើងមើលមួយទៀត I feel so bored I feel so bored ប្រែថាខ្ញុំមានអារម្មណ៍ថាធុញទ្រាន់ណាស់អញ្ចឹងហូចអាកន្លែងនេះហេតុអីបានមិនមាន verb to be នេះជាចំណុចមួយដែលយើងគួរចាំកាលណាបើយើងប្រើពាក្យ feel ហើយមិនបាច់ចាំប្រើ verb to be ទេព្រោះជាក្បួនរបស់វា feel អាចបូកជាមួយគុណនាមបានអញ្ចឹងមិននិយាយថា I am feel so bored ទេ no យើងអាចនិយាយថា I am feel so bored ទេ profile របស់នេះវាត្រូវប្រើមួយគុណនាមបើចាំប្រើ verb to be អញ្ចឹងណាអញ្ចឹង I feel so bored ក៏បាន I am so bored ក៏បានអូខេបាទមកមួយទៀត she is getting bored with me អញ្ចឹងខ្ញុំចង់ឲ្យបងប្អូនចំណាំមួយទៀតយើងអាចប្រើពាក្យថា I am bored I feel so bored ឬក៏ get bored with somebody get bored with នរណាម្នាក់ធ
ធុញទ្រាន់នឹងនរណាម្នាក់ចឹងយើងអាចប្រាប់ពាក្យ get បានតែកាលមួយនេះយើងចង់ប្រើជាកាលកំពុងបន្តយើងអាចនិយាយថា she is getting bored with me យើងចង់និយាយថានាងធុញទ្រាន់នឹងខ្ញុំហើយណាអញ្ចឹងនាងគឺចេញពីអារម្មណ៍ថានាងធុញនឹងខ្ញុំអារម្មណ៍របស់នាងគឺធុញខ្ញុំអញ្ចឹង she is getting bored with me នាងធុញខ្ញុំហើយបាទអានេះវិញយើងជាអាចបង្កើតជាប្រយោគសំណួរបានណាឯងធុញខ្ញុំមែនធុញខ្ញុំមែនបងឯងធុញអូនមែនអូនឯងធុញនឹងបងមែនណា Are you getting bored with me ឬក៏យើងប្រាប់ពី of ក៏បានដែរកន្លែង preposition នេះអូខេយើងអាចនិយាយថា Are you getting bored of me Are you getting bored with me ណាធុញនឹងបងមែនធុញនឹងបងក៏មិនអីតែកុំភ្លេចគិតពីសុខភាពខ្លួនឯងអូនលឺអត់បាទធុញបងមែនទេពេលបងនៅក្បែរហើយមួយទៀតខ្ញុំសូមឲ្យបងប្អូនរៀនពាក្យថា bored នេះយើងប្រើជាកាលអតីតកាលក៏បានដែរអញ្ចឹង I am ទៅជា I was មកអញ្ចឹង I was bored to death at the meeting អញ្ចឹងប្រហែលថាម៉េច I was bored to death ប្រហែលថាខ្ញុំធុញស្ទើរតែដាច់ខ្យល់ទៅហើយនៅកន្លែងប្រជុំនិយាយពីប្រជុំនឹងនិយាយពីស្អីមិនដឹងនិយាយពីអាគុយមកអីប្រជុំ3ម៉ោងស្ដាប់បានអញ្ចឹង I was bored to death at the meeting អញ្ចឹងយើងនិយាយជាទម្រង់អតីតកាលអញ្ចឹងយើងប្រើ was មកអូខេបាទហើយមួយទៀតសោតយើងប្រើពាក្យ bored នេះអនាគតក៏បានដែរប្រើជាកាលអនាគតក៏បានដែរI hope you will not get bored with me អញ្ចឹងដូចខ្ញុំនិយាយអញ្ចឹងថា get bored ក៏បានឬក៏ប្រើ verb to be ក៏បានដែរ I hope you will not be bored with me ក៏បានដែរយ៉ាអញ្ចឹង I hope you will not get bored with her sorry I hope you will not get bored with her បើថាអាពួកម៉ៅអើយអញសង្ឃឹមតែឯងនឹងមិនធុញជាមួយនាងទេឯងឃើញនាងស្អាតឯងថានាងខ្ជូតឯងចាំមើលឯងទៅដើរលេងជាមួយនាងអញដឹងចរិតនាងឯងនាងមិត្តភក្តិអញហើយចាំមើលបន្តិចទៀតបានដឹងថាយ៉ាងម៉េចអញសង្ឃឹមតែឯងក្រាស់នាងស្រឡាញ់តែបើអញសង្ឃឹមតែឯងមិនធុញជាមួយនាងទេចាំមើល I hope you will not get bored with her ខ្ជូតតែអាពៅឯងចាំមើលទៅដើរលេងជាមួយនាងដឹងចេញចរិតស៊ីនមកឯងចាំមើលឯងចឹងអញសង្ឃឹមតែឯងមិនធុញទ្រាន់ជាមួយនាងទេនឹងនិយាយជាដាក់មិត្តភក្តិ So I hope you will not get bored with her okay បាទមកមួយទៀតមករៀនអំពី boring វិញមិន bored និយមន័យរបស់ bored គឺនរណាម្នាក់ដែលមានអារម្មណ៍ធុញទ្រាន់ពីខាងក្នុងទៅមិនសប្បាយចិត្តអាហ្នឹង bored រីឯ boring វិញខុសគ្នាមិនណាបងតើ boring ខុសពី bored មិន boring ចង់និយាយថា an adjective គឺជាគុណនាម that describe ដែលពិពណ៌នាវត្ថុឬក៏ somebody បើន័យថាអ្វីមួយឬក៏នរណាម្នាក់ដែល not interesting ដែលមិនគួរឲ្យចាប់អារម្មណ៍ឬក៏ not exciting ណាបងប្អូនមិនគួរឲ្យចាប់អារម្មណ៍ឬក៏មិនរំភើបនិយមន័យនិយាយខ្លីមកចេះខ្ញុំសូមនិយាយជាខ្មែរស្រួលស្ដាប់ជាងពាក្យថា bored វានិយាយអំពីអារម្មណ៍របស់នរណាម្នាក់ចេញពីខាងក្នុងទៅធុញទ្រាន់តែខ្លួនឯងចេញពីខាងក្នុងទៅរីឯ boring គឺជាគុណនាមដែលនិយាយពីគេវិញថាគេគួរឲ្យធុញមនុស្សម្នាក់នោះពីពណ៌រាថាមនុស្សម្នាក់នោះគួរឲ្យធុញវត្ថុមួយនោះគួរឲ្យធុញបានតែយើង describe ពីគេវិញវាអត់និយាយពីអារម្មណ៍ក្នុងយើងទេតោះនេះឡើយហ្នឹងបាទ bored ធុញចេញអារម្មណ៍ក្នុងរីឯ boring ពីពណ៌រាថាគួរឲ្យធុញម្នាក់នោះគួរឲ្យធុញចឹងបងប្អូនឥឡូវយើងមើលឧទាហរណ៍ស្រួលយល់បាទshe is so boring you know I am really bored with her អញ្ចឹងឥឡូវខ្ញុំសូមឲ្យបងប្អូនមើលត្រឹមនេះសិនអត់ទាន់មើលប្រយោគតវិញណា she is so boring she is so boring ខ្ញុំប្រែថាម៉េចនាង so boring នាងគួរឲ្យធុញណាស់អាប្រយោគនេះកុំតានមើលខ្ញុំឲ្យមើលត្រឹមនេះនាងគួរឲ្យធុញណាស់សំណួរសួរថាតើនាងធុញទ្រាន់ចេញពីអារម្មណ៍របស់នាងឬក៏យើងមើលទៅនាងគួរឲ្យធុញទ្រាន់ប្រយោគនេះ she is so boring បាទចម្លើយគឺនាងមិនដឹងអីទេជួនកាលនាងកំពុងសប្បាយ happy ណាកំពុងច្រៀងអីនាងសប្បាយអារម្មណ៍របស់នាងកំពុងសប្បាយក៏ប៉ុន្តែយើងមើលទៅនាងគឺជាមនុស្សដែលគួរឲ្យធុញ
chẳng số ta cả thôi nó chênh bị ram đi ngọt tê tại dương bị bỏ này thằng lẽ cả nạ mơ từ này nó cùi thôi nè chẳng cái lại ní dương trong vậy ta bị bỏ này bị bật thiên này cùi thôi bật thiên này ở thôi luôn anh tê chẳng she is so boring niếng cùi thôi mình tệ I am really bored with her khi nhóm này ram khi nhóm này bị tăng thủng và khâu khăm khá bị tăng thủng nè I am really bored with her nhóm với nhá ram bảo nhóm cứ thôn tròn nâng niên mền tên ủa cho hai đâyมันthôn mau pi she so boring niên cùi thôn chẳng nhóm cứ thôn bị khăn khăn ông tàu toán này nè chẳng bà sân dân dây bị xa thua boring ní cứ chỉ hẹt nó cứ chỉ hẹt để bần đá áo phao ram boring bảo dân trình được hả chẳng clay boring cứ mình men trình bị ram rồi bảo dân khăn khăn ông tàu tê dân ba bị bỏ này chỉ tháo cùi thôn tại bởi dân dây bị ram là dân thôn dân dây ta I am really bored with chẳng về khác dânจะlàm vậy ta oh I am boring dânจะlàm vậy ta oh today I am boring ngày nay không thôn nèแต่เปียท่า I am boring นั่งเหม็นบันไอ้ท่าdân ram thôn tê không chân bỏ dân chọn vậy ta dân về thôn tại dân dây ta I am boring đại dân phải ta nhóm cứ chìm nó để cùi thôn anh này viết nhóm cứ chìm nó để cùi thôn chẳng với dânจะlàm pra bởi chọn vậy ta nhóm miền ram ta thôn cái dân pra bị I am bored có mọi pra I am boring như sao ok và hello thì họ mới điện what do you do when you feel bored nè what do you do when you feel bored vậy ta mấy ta nè thôi vậy nó bên nè miền ram ta thôn tròn chứ dân feel boredนะmình feel boring thế chẳng cái đau thì cái đây máu trong xômสรุปอัตนัยmáวปีธา bored มามัดคือเจนปีอารมณ์ขังขนองระบาดนามันเนี่ยแต่กอดทนได้คลุนไอรีไอ boring วิ่งคือจังในใจปีปอเนี่ยท่าได้กู้ไอทนจนก้ามันเนี่ยนั้นกอดมันทนคลุนไอเต้แต่จะรักกอดเจนมากู้ไอทนตอนนั้นบ่าอุติหอท่าcái nước Việt chiaภาษาภาษาจันจ้ะ Chinese language is very boring Chinese language is very boring ภาษาจันกูทนเหมือนเดิมสมมุติว่าถ้าภาษาจันต้องเจ็บทนคนเองอ่อนถอดเจ็บเต้จันต้องจะเจ็บตัวทนยังคนเองก็มันแต่ภาษาจันนั่งก็เวกูทนยังเวปอร์นี่แต่ภาษานั่งกูทนโดยเฉพาะอารมณ์เราบอกยังทนจีมวยนั่งภาษาจันยังอ่านยังท่าChinese language is so boring. I am so bored with Chinese language. Chẳng có bạn này, cái trình bày làm gì. Okay, so các bạn phụ nâng toán. Hay, okay, that's all for today. Giờ nâng chụp đi nào với ôm mình cao tiền bạn. So mọi con sông cho đẹp liệp. Bye bye.